ត្រាអូអូវាដល់អានេះគឺបាត់ឈឺណាអឺបាត់ឈឺអាតម្រងវាអីទាំងអស់បាទហើយអាជើងនេះធ្លាប់ដណ្ដើដើរលើអរុយផងណាបាទបាទពីលឹមឡើងទៅចុកចុកប្រពន្ធរហូតណាអូបាទដល់នេះខ្ញុំដាក់ថែមមួយក្រពីងាកពីលឹមឡើងចង់ដឹងមើលចង់ដឹងមើលលើកម្រើទៅបានអឺនេះមកអីបាទដល់ថាអីដូចអត់អីអត់អីគឺដាក់មួយក្រពីប៉ិនយើងដល់កម្រិតម៉ោងវាបាទដាក់តាមគាត់ប្រាប់យើងដែរថា4ក្រពថ្មលមកបាក់ឈឺជើងនេះអឺកងបាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះយើងមកសម្ភាសអតិថិជនដែលបានប្រើប្រាស់អសតយិនសិនអមតៈបាទបានធូបាទបានត្រូវបាទចឹងកុំអើខាតពេលយូរបងប្អូនមកតាមដានទាំងអស់គ្នាបាទជួបជាមួយបាទអតិថិជនដែលគាត់បានប្រើប្រាស់ផ្ទាល់បាទជំរាបសួរកងបាទអឺកងឮថាពីមុនមកជំងឺកងឈឺអីខ្លះក្នុងខ្លួនកងបាទឈឺស្លាក់ដៃស្លាក់ជើងមែនបាទបាទឈឺឆ្អឹងឈឺឆ្អែងអឺពេលដែលកងបានប្រើប្រាស់យិនសិនអមតៈហ្នឹងបានដើររួចហ្នឹងស្គាល់តាមរយៈណាខ្ញុំនិយាយទៅប្រពន្ធខ្ញុំឃើញអញ្ចឹងដូចណែអេវសងបាទបាទគាត់ប្រាប់ថាខ្ញុំមានត្រាំនឹងដែរជាមួយឲ្យការកុលប្រសាមើលអូបាទបាទដល់គាត់ឲ្យមកទាំងប្រអប់អញ្ចឹងបាទដូចអញ្ចឹងតាអូបាទតែខ្ញុំប្រហែលថ្ងៃដែលខាងយូរដែរមើលតាំងពីនេះមកបាទអស់ឆ្នាំបាទឆ្នាំខ្ញុំរោគកញ្ចប់ហ្នឹងឯងវានឹងណៃណាអូបាទពេញតាមរយៈណាបាទពេញតាមរយៈណាពេញតាមរយៈណានេះតាក់ស៊ីជាដោយសារយិនសិនអមតៈបាទអញ្ចឹងឲ្យតែអតិជនបងប្អូនណាដែលអ្នកមានជំងឺពីមុនមកគាត់បានប្រើប្រាស់ត្រូវខ្ញុំចុះមកសម្ភាសបាទជួបផ្ទាល់ដើម្បីឲ្យបងប្អូនដែលអ្នកមានជំងឺគាត់បានទិញប្រើដោយបាទអ៊ំដោយខ្ញុំដែរបាទនេះសម្ដីប៉ិតឲ្យចង់បានតបនទេបាទឲ្យតែបងប្អូនគាត់បានប្រើប្រាស់ត្រូវជាដោយលោកពូគឺបានបនហើយបាទបាទព្រោះឈឺពិបាកហើយលោកអ៊ំ